สุดท้ายบนตักนี้การได้ช่วมันคือการใช้เลยของบนตักนี้ปีรูปเดียบในการบังมุกตูอ๋องนึกนองดอกพรีเมียร์โปรซีซีเพื่อลำบุญเรื่องที่อาจหาทาดักมาเลือหมกโอเคฉันชิดของบนในก่อนแต่บามาดอกบามาโอเคดอกพรีเมียร์โปรซีซีเพื่อลำบุญเซนเมาส์โอเคอะไรเนี่ยบนในเจอเราอยู่มั้งเชื่อไหมท่าโอเคโอเคฉันนับไปเช็คเมาส์คือเช็คแบบนั่งนะหากอะไรนี่พอโอน่ะเคยก็แต่ซาอยู่เช็คมาเปีย Windows นี่ select อยู่ตามนี้นะโอจะมาเช็คมวยนะจะตามดังโอเคเช่นอะไรเดี๋ยวในการดักมาตัวออนในวิดีโอโอเคฉันยัง select อยู่วิดีโอมวยเมาส์ฉันอยู่วิดีโอมวยđể chọn chọn đã ok เช่นอันนี้บางโอนเนี่ยจะพาตาวิดีโอไปนะโอนในจอดด่าใส่โอนดักนี่นะโอเคแล้วยมโยวิดีโอมือนี้มันมาด่าโอเคselect เบียร์ท่า editing นะ editing มันจะจับแบบมันโอเคโอเคចឹงบนนั่งนะโอเคมันจะดับเบียร์ effect ចឹงโอเคចឹงโอตัวนี้ตัวดังท่าเดี๋ยวในการดักมาตัวอ้องเนี่ยมันทายยังจึงจับดักมาแต่หมกแต่นั่งเรือจับดักตนาใส่เลยยืงนะบนจับดักใดlàนี่กับบ้านดักอะไรแต่เป็นตากับบ้านดักแต่เลยแต่หน้ากับบ้านnày ok นะแล้วtrong đó sầm lấy đi trên chân đất ok ok trước nhưng mọi tầm mơ tệ bị bro là vấn tụ ong ok trước mới thay tụ ong cầm bông tay đi giấy rưỡi thứ bọt bằng hai nhà bị mười ok chứng ta dân cua thuê dạng mệt ok lấy như nào mình mất ok chứng cho bro bên phía bộ này đặt video còn đặt copy video này máu copy này lại chỉ có copy mà đấy copy hết bộ này tiền như này lại máu hay check lại năng máu ở đây cầm máu thì máu ok này phá mà ok phá nó bộ này đặt tiền lại chơi máu ok đạn chân các bạn đấy ok đạn chân các bạn rồi gặp bộ đặc biệt miền Thái đạn chân miền Thái em cho nhìn bị bệnh cả đã cầm nọt và sân nó video dùng với những anh đã một cái tụ ong tầm mùi mình chẳng hết na và sân bây giờ đạn chém máu nhưng ai cắt mà cả đã tụ ong tầm mùi tới bây giờ bây giờ đã cả ông thế bây giờ đã tập bản đấy chứ mà tha video những video vào chọn này cứ những bật một độ hột vô lên nhá bật độ hột toán này đấy chứ những đã mùi tiếng đi kia là bày tài bật một tụ ong tầm mùi chứ mà sân là miền tụ ong bị bày tiết tụ ong nó bật một tỷ ok đấy với đạn tầm mũi tụ ong cái bật một ok chẳng chứ tầm bày đạn trên bán là ôn đặt nia gì đại trên smart hai ôn nia vậy bạn đặt một ba nó ôn để check một cái nhà này nè nhà này nhà máu giúp ta effect rồi có ôn này cho video máu giúp ta effect ok này effect này nè ok chứ vì check nhà ok trên giúp ta này hay giúp ta effect tại vì một ôn này cơ bài giúp ta làm OS vì là check máu nè thế việc nắng ôn này cả check máu vô mà đặt từ tụ tí mùi nó video tí mùi ní nè video là dừng đạn á ok lớn đạn thấy bằng vào đây thôi một cái gì đấy bằng mà đây ok bằng thấy và ôn đặt đi còn chơi biệt effect effect này hay ôn đặt mờ thật nóng ok effect đừng máu ok chân lại ní bật layer mùi hái lục cháo yeah reset đấy má ok chân ok đấy ok chân tu tới để sang nhung edit trắng chân tới từ trên cái lại đi vào lại phòng ok chân đấy trên tiền thì chỉnh này má chứ ôn này tha mà xem là bắt lại nè ôn này có cho vô mà lại nếu mà sao bị ta restore mà restore to save layer mà layout mà cứ được đo lại ok này chân thôi hoặc là chỉnh lại nè giờ chọn bàn ok chân nó như mơ tụ on những bật một tụ on này thì chọn bật video tụ on tay chọn bật tầm một tiền từ thuyền mình ok này ok chính nhân bài ôn này tích cái lại như ôn này tiền trái mét ok bật priêng nè bàn tiền ok nè thì ôn này trong tiền trái ok cái nhé ok nhé thì cả thông trái người ta dương cả bật một cái cả là tiền ok nè cho nên sẽ đặt để đặt phần này ok tập đặt được hai ôn đặc biệt tại trang thà đấy cứ
បងប្អូនដាក់តាមចិត្តបងប្អូនទាំងគ្នាណាជាមើលខ្ញុំមើលថាភាចានៅក្នុងរឿងថៃភាចាគេបិទនៅពេលតួអង្គផឹកស្រាឬក៏តួអង្គជាប់បរិយហ្នឹងគឺគេបិទណាបិទអត់ឲ្យឃើញស្រានឹងបរិយទេអញ្ចឹងយើងអាចធ្វើបានដូចគ្នាណាចឹងថានេះខ្ញុំចង់ឧទាហរណ៍បិទមុខតួអង្គអូខេណាឥឡូវយើងតបយើងទាញឲ្យតាមបងប្អូនចង់អានបណ្ណាបងប្អូននឹងចុចមកកន្លែងនេះមកបីនេះបងប្អូនចុចមួយណាបានណាចុចកន្លែងនេះយើងគូអូខេចុចកន្លែងនេះគឺយើងទាញជាដំបូងទាញបិទយកហ្មងណាដោយសារនេះមុខខ្ញុំចង់ទាញជាដំបូងហើយយើងដាក់ជាដំបូងមកវាជាសញ្ញាចេះមួយអូខេណាសញ្ញាចេញមួយនេះខ្ញុំចង់បញ្ជាក់ឡើងថាណាពេលខ្លះបងប្អូនចុចអញ្ចឹងគឺអត់ចេញសញ្ញាមួយនេះទេអត់ចេញសញ្ញាអត់ចេញរូបមួយនេះទេណារូបមួយនឹងទេចុះបងប្អូនបើអត់ចេញទេបងប្អូនត្រូវបិទមានថាត្រូវបិទដល់ Premiere Process យើងសិនទៅហើយបើកសាមីមកណាបើសាមីមកយើងធ្វើម្ដងទៀតអូខេអញ្ចឹងវានៅបង្ហាញហើយចឹងដោយសារពេលខ្លះវាជប់គៀងអ្វីមួយអូខេណាអូខេអញ្ចឹងមកចេញមកនឹងហើយបងប្អូនក៏ចាប់បងប្អូនបិទមុខឡើងណាអូខេចាប់មុខអញ្ចឹងបងប្អូនត្រូវចង់បិទតែមុខមែនទេឥឡូវយើងបិទតែមុខទីយើងដាក់ឲ្យចំមកអូខេទាញមកណាចង់បិទតាណាឥឡូវចង់ដាក់តែមុខទេអូខេដាក់ទុកប៉ុណ្ណឹងនេះអាចទាញមកបន្តិចមកព្រីកបងប្អូនចង់ព្រីកប៉ុណ្ណាណាព្រីកមកអូខេណាចាប់ឲ្យចំសញ្ញានេះណាព្រីកឥឡូវចង់បិទតែប៉ុណ្ណឹងអូខេបិទទៅនេះបងប្អូនទាញប៉ុណ្ណឹងមកអូខេណាឬក៏ទាញអានេះអាស្រ័យលើបងប្អូនទាំងគ្នាណាឥឡូវខ្ញុំបាក់ទៅប៉ុណ្ណេះអូខេអញ្ចឹងកន្លែងហ្នឹងចេញមើលបងប្អូននឹងថាដឹងថាដល់ពេលយើងដាក់ប៉ុណ្ណឹងគឺបិទតែមុខទេកន្លែងផ្សេងគឺអត់បិទនោះទេហើយបងប្អូនចង់បិទតែទូយ៉ាងនេះបិទតែភ្នែកយើងបិទតែភ្នែកបានណាបិទតែភ្នែកបានអូខេបិទតែភ្នែកចឹងមកអូខេបិទភ្នែកនេះបិទទាំងមុខបងអាហ្នឹងស្អីបងប្អូននេះចង់បានតើបងប្អូននេះចង់បានប៉ុណ្ណាអូខេណាប៉ុណ្ណាស្អីបងប្អូនអ្នកគ្នាណាវាជាសិទ្ធិរបស់បងប្អូនអ្នកគ្នាក្នុងការអាចារ្យជ្រើសរើសបិទកន្លែងណានៃវីដេអូបងប្អូនអ្នកគ្នាណាអូខេអញ្ចឹងឥឡូវខ្ញុំបិទប៉ុណ្ណឹងចឹងណាបិទប៉ុណ្ណឹងអូខេជាតម្រងមុខដែរទៅអញ្ចឹងបងប្អូននេះកុំភ្លេចអានដល់ពេលបងប្អូននេះបិទឡើងហ្នឹងបិទឡើងហ្នឹងគឺបងប្អូននេះអត់ចុចសញ្ញានេះទេគឺបងប្អូននេះលេខតែផ្លិតគឺបិទហើយអូខេណាអញ្ចឹងបងប្អូននេះចង់ឲ្យតមួយវីដេអូនឹងវីដេអូមិនថាវីដេអូខាងលើនេះណាមិនមែនខាងក្រោមនេះទេណាខាងលើនេះបងប្អូនទាញប៉ុណ្ណេះដល់ពេលចេញផុតកន្លែងនេះគឺចាប់បិទមុខហើយអូខេណាចេញកន្លែងនេះគឺចាប់បិទមុខហើយបិទតែបិទមកដល់កន្លែងនេះគឺកន្លែងចេញពីសញ្ញាខាងប៉ុណ្ណេះមកខាងនេះទៀតគឺអត់បិទនោះទេអូខេណាតោះកន្លែងនេះច្បាស់ណាអូខេចាអញ្ចឹងដើម្បីឲ្យបិទពីកន្លែងនេះរកដល់កន្លែងនេះបានពីដើមទីដល់ចុងទីបាទបងប្អូនទៅចុចសញ្ញាមួយនេះណាសញ្ញាមួយនេះគេហៅថា check selected mask forward អូខេណាមានថាយើង select ការបិទមុខហ្នឹងឲ្យពីដើមដល់ចប់អូខេណាអូខេអញ្ចឹងយើងចុចកន្លែងហ្នឹងមកតើចុចកន្លែងហ្នឹងមកវានឹងចេញសញ្ញានេះមួយអូខេអញ្ចឹងវាថាវា process ហ្នឹងបងប្អូនកំបិតណាបើបិទមានថាបានបន្តិចទេអូខេណាបងប្អូននេះដាក់ចង់ឲ្យបិទរហូតពីនេះដល់នេះគឺបងប្អូនត្រូវតែឲ្យវារត់ពីនេះដល់ពេញអូខេឥឡូវបងប្អូនមើលវីដេអូដែរគេណាឃើញសញ្ញាបិទនេះគឺរត់តាមមុខរហូតណាមុខនេះងាកតាណាគឺរត់ទៅនឹងមុខងាកតាណាទៅនឹងអញ្ចឹងសញ្ញានេះគឺរត់អូតូមកបងប្អូនមុខងាកចុះក្រោមអោនចុះក្រោមគឺម៉ាស់ហ្នឹងគឺបិទចុះក្រោមដែរមុខឡើងលើគឺម៉ាស់ហ្នឹងឡើងលើដែរណាអូខេអញ្ចឹងបងប្អូននេះចង់កន្លែងនេះសញ្ញាវីដេអូប៉ុណ្ណឹងបងប្អូន stop គឺបិទតែប៉ុណ្ណឹងទេណាបើដាក់ដល់ចប់គឺបិទដល់ចប់អូខេអញ្ចឹងកន្លែងនេះបងប្អូននេះនឹងច្បាស់បើសិនបងប្អូនគ្នាបានធ្វើណាបើសិនមិនត្រឹមតែមើលអញ្ចឹងគឺអាចនឹងយល់ប៉ុន្តែដល់ពេលដែលធ្វើទៅពេលខ្លះទៅគឺមានកន្លែងចុចលេខទៅកន្លែងនេះទៅកន្លែងនោះអូខេណាអញ្ចឹងបើសិនបើមានការទៅកន្លែងណាបងប្អូននេះគ្រាន់តែមើលវីដេអូនឹងដង2ដងឲ្យសាកអនុវត្តណាហើយបើសិនបើចេញសញ្ញាគីនេះខ្ញុំប្រាប់ហ្នឹងហើយបងប្អូនត្រូវបិទដល់ Premiere អញ្ចឹងបិទសិនទៅបិទហើយមានថា close វា close ចោលហើយនេះទៅ close ចោលហើយបើកវាវិញមកណាបើកវាវិញមកclose ម្ដងទៅអត់បើក close មកទៀតអូខេណាជាដំណោះស្រាយដ៏ងាយស្រួលមិនចាំចូលមក edit នៅមកស្វែងរកខាងក្នុងទេណាអញ្ចឹងក៏បិទហើយបើក2 3ដងបើអាចដាក់2 3ដងអូតូហើយតែថាអ្នកខ្លះគឺគិតបើកមួយគឺចូលមកដោយសារតែដល់ Premiere គឺអត់មានជាប់អីទេដូចខ្ញុំអញ្ចឹងបងប្អូននេះជាធម្មតាបងប្អូននេះអត់មានសញ្ញានេះទេណាសញ្ញាខាងនេះទេហើយវីដេអូនេះគឺចូលមកអត់មានបែករីកធំអីចឹងទេគឺចូលមកស្អាតបងនេះសារខ្ញុំទាញទៅទាញមកអញ្ចឹងវាជាប់មករហូតចឹងណាអញ្ចឹងវាជាចំណុចខុសគ្នាកន្លែងហ្នឹងអញ្ចឹងក្នុងដល់ Premiere នេះបើសិនបើយើង
ធ្លាប់រៀបចំនៅកន្លែងណាមួយហើយគឺវាទៅតាមនឹងហើយទៅតាមនឹងហើយអញ្ចឹងណាដូចជាយើងធ្វើ Facebook ចឹងណា Facebook បើសិនបើយើង select យកពាក្យថាឥឡូវថាវីដេអូលេងឬអូតូបើវីដេអូមកវីដេអូលេងអូតូអញ្ចឹងគឺលេងអូតូរហូតមកអញ្ចឹងណាអញ្ចឹងឥឡូវទៅដល់ Premiere គឺដូចគ្នាដែរអញ្ចឹងបងប្អូនងារបើសិនបើបងប្អូនអ្នកគ្នាចង់កុំអញ្ចឹងបងប្អូនដកវិញសិនមកដកនេះគឺទាញមកសិនមកអូខេណាអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចរបៀបខុសគ្នារវាង Adobe Premiere រវាងអ្នកនិងខ្ញុំឬក៏អ្នកនិងអ្នកទី1អ្នកទី2អ្នកទី3ទៀតអូខេអញ្ចឹងណាខុសគ្នាសារចំណុចហ្នឹងដោយសារយើងធ្លាប់បាន set up ពីមុនមកទៅក៏ជាប់អូខេអញ្ចឹងកន្លែងហ្នឹងណាអូខេអញ្ចឹងត្រឡប់មកវិញហេតុអីបានយើងត្រូវបិទមុខនេះណាបិទមុខនេះគឺជា style មួយទេជា style មួយទេបើសិនបើបងប្អូនមានបង្កើតវីដេអូណាមួយឬក៏ចង់បិទសញ្ញាណាមួយកុំឲ្យឃើញណាឲ្យឃើញតែមុខអូខេតាមភាសាបងប្អូនទាំងគ្នាណាឥឡូវបើសិនបើយើងថតវីដេអូចឹងយើងស្រាប់តែជាប់ប្លង់ណាមួយដែលយើងអត់ចង់ឲ្យវាជាប់ប៉ុន្តែវាជាប់ទៅហើយចឹងយើងខ្ជិលកាត់ឡើងនឹងចោលខ្ជិលឬក៏ខ្ជិលថតសត្វមិនបងប្អូននេះគាត់ទៅធ្វើបិទឡើងនឹងទៅអូខេបិទឡើងនឹងទៅបិទព្រាលចឹងទៅអញ្ចឹងវាជាការសិតហើយអូខេតោះឥឡូវចាឥឡូវយើងសាកលេងវីដេអូហ្នឹងមើលអូខេតើវាជាប់ហើយបងប្អូនលេងមកឥឡូវយើងចូលមកពី edit វិញណា edit នេះយើងយកមកលេងមកឥឡូវយើងទាញពីដើមមកចប់វិញអូខេណាឃើញទេបងឥឡូវយើងលេងភាសាសំឡេងនេះខ្ញុំអាត់ទេខ្ញុំអាត់ពី YouTube ទេអញ្ចឹងទៅបានជាវាលឺស្មេកយ៉ាងខ្សែណាមិនមែនតែខ្ញុំ download ទេអាត់យកខ្លីអូខេឥឡូវយើងសាកស្ដាប់ម្ដងទៅហើយយើងតាមមើលវីដេអូអត់បាទខ្ញុំបាទរំពីហួរបាទថ្ងៃនេះដែរខ្ញុំនឹងធ្វើការចែករំលែកអំពីប្រធានបទមួយដែលនិយាយអំពីវិត្តមន្តនៃការកំណត់បាទអូខេបងប្អូនឃើញទេវាបិទនេះអាសាខ្ញុំដាក់មុខទូចពេកតែមិនថាខ្ញុំមិញខ្ញុំកន្លែងសញ្ញាខៀវមិញខ្ញុំដាក់មុខទូចពេកអញ្ចឹងទៅនៅពេលនេះវាចេញមុខកន្លែងខ្លះដែរអូខេអញ្ចឹងបើសិនបងប្អូននេះទាញឲ្យធំបន្តិចទៅអូខេណាអញ្ចឹងនេះគឺជាឧទាហរណ៍មួយទេក្នុងការរៀបចំនៃការបិទមុខឬក៏ដាក់ម៉ាស់ទៅលើចំណុចឬក៏ប្លង់ដែលបងប្អូនទាំងគ្នាចង់ដាក់ហ្នឹងអូខេអញ្ចឹងវីដេអូនេះខ្ញុំស្គាល់ថាបងប្អូនអាចធ្វើបានណាកុំភ្លេចរឿងខ្ញុំតែតាមមួយប្រសិនបងប្អូនបើកហើយកន្លែងណាខុសប្រក្រតីបងប្អូនអ្នកគ្នាគ្រាន់តែបិទចោលទៅហើយបើសិនអត់ជិះសញ្ញាគីខឿដែលខ្ញុំចាប់ប្រាប់មុនទេហ្នឹងបងប្អូនអ្នកគ្នាត្រូវតែបិទបាច់បិទចោលទៅហើយបើកថាថ្មីមកអូខេណាអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្្នឹងខ្ញុំស្គាល់ថាបងប្អូនអ្នកអាចធ្វើបានណាអូខេជើញជួបគ្នានៅវីដេអូក្រោយណាបាយបាយ